ស្វាគមន៍ព័ត៌មានអន្តរជាតិអាល្លឺម៉ង់សម្រេចមិនផ្ដល់យន្តហោះច្បាំងទៅជួយអ៊ុយក្រែននោះទេសូមស្ដាប់ព័ត៌មានពិស្ដារពី Morenews រហូតមកដល់ពេលនេះអ៊ុយក្រែនបានអំពាវនាវជាថ្មីស្នើសុំការផ្គត់ផ្គង់យន្តហោះចម្បាំងជាច្រើនគ្រឿងសម្រាប់ជួយដល់កងទ័ពរបស់ខ្លួននិងកាត់បន្ថយដល់សមត្ថភាពអាវុធរបស់ទាហានរុស្ស៊ីប៉ុន្តែលោកអធិការបតីអាល្លឺម៉ង់បានប្រកាសចោលនៅសំណើទាំងនេះសារព័ត៌មានរបស់អង់គ្លេស BBC បានចេញផ្សាយកាលពីព្រឹកថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2023នេះថាលោកអូឡាស៊ូលអធិការបតីអាល្លឺម៉ង់បានផ្ដល់បទសម្ភាសន៍ជាមួយនឹងកាសែតរបស់អាល្លឺម៉ង់ដោយបានប្រមានប្រឆាំងនឹងសង្គ្រាមដែលកំពុងតែបន្តប៉ុន្តែលោកអធិការបតីបានបដិសេធចំពោះការបញ្ជូនយន្តហោះចម្បាំងទៅកាន់ប្រទេសអ៊ុយក្រែនការចរានចោលរបស់មេដឹកនាំក្រុងបេកឡាំងបានកើតឡើងត្រឹមតែប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយការផ្គត់ផ្គង់រថក្រោះដ៏ទំនើបរបស់ខ្លួនប្រភេទ Leopard 2 ជាច្រើនគ្រឿងទៅជួយដល់ក្រុងគីវនោះក្រមមន្ត្រីអ៊ុយក្រែនបានស្នើដល់បណ្ដាប្រទេសជាតិសម្ព័ន្ធមិត្តត្រូវតែបង្កើនសម្ព័ន្ធភាពយន្តហោះចម្បាំងដើម្បីពង្រឹងនូវសមត្ថភាពកងទ័ពរបស់ខ្លួនចំណែកឯសហរដ្ឋអាមេរិកឯនោះវិញបានអះអាងថាក្រុង Washington នឹងពិភាក្សាអំពីគំនិតផ្ដល់យន្តហោះចម្បាំងជាច្រើនគ្រឿងយ៉ាងប្រុងប្រយ័ត្នបំផុតជាមួយនឹងក្រុងគីវនៅថ្ងៃប្រហោះខាងមុខនេះលោកអូឡូស៊ូលអធិការបតីអាល្លឺម៉ង់បានប្រាប់ដល់កាសែត Target Spiegel ថាគោលដៅរបស់គាត់បានផ្ដោតទៅលើរថក្រោះ Leopard 2 ផលិតដោយអាល្លឺម៉ង់សម្រាប់ការបញ្ជូនទៅកាន់ប្រទេសអ៊ុយក្រែនលោកអធិការបតីបានសង្កត់ធ្ងន់ថាការប៉ັດណាស់យើងបានសម្រេចចិត្តនៅក្នុងការបញ្ជូនរថក្រោះហើយការពិភាក្សាដេញដោលគ្នានាពេលក្រោយទៀតកំពុងតែផ្ទុះឡើងនៅក្នុងប្រទេសអាល្លឺម៉ង់ដែលមើលទៅហាក់បីដូចជាមិនសមហេតុផលទាល់តែសោះអាល្លឺម៉ង់កាលពីថ្ងៃពុធសប្តាហ៍មុនបានផ្ដល់រថក្រោះ Leopard 2 ចំនួន14គ្រឿងជួយដល់ប្រទេសអ៊ុយក្រែនក្រោយរងសម្ពាធអស់រយៈពេលជាច្រើនសប្តាហ៍ពីសម្ព័ន្ធមិត្តរបស់អង្គការ NATO និងជាប្រទេសដៃគូរបស់លោកខាងលិចការសម្រេចចិត្តរបស់ក្រុងបេកឡាំងបានកើតឡើងភ្លាមក្រោយពេលក្រុង Washington បានសម្រេចផ្ដល់រថក្រោះផលិតនៅអាមេរិក M1 Abrams ចំនួន31គ្រឿងជួយដល់ក្រុងគីវលោក Andriy Melnik អនុរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនបានអំពាវនាវសូមឲ្យបង្កើនសម្ព័ន្ធភាពយន្តហោះចម្បាំងដែលនឹងផ្ដល់ឲ្យអ៊ុយក្រែន F-16 និង F-35 ក៏ដូចជាយន្តហោះចម្បាំង Eurofighter Tornado យន្តហោះចម្បាំងរបស់បារាំងប្រភេទ Rafale និងយន្តហោះរបស់ស៊ុយអែត Gripen ដែលយន្តហោះចម្បាំងទាំងនេះនឹងកាត់បន្ថយដល់សមត្ថភាពគ្រឿងសព្វាវុធរបស់ទាហានរុស្ស៊ីបាន